ហ្នឹងដែរដែរមិនអូអ្នកគ្រូពេទ្យអើយមានតលាំងគ្រូហើយមកចាំមកបំចេញមកមិនបានជាងផ្ទះបាញ់ងាប់អស់ហើយវាផ្សារភ្ជាប់ជាមួយនឹងជីវិតសិល្បៈណែនិយាយលោកគ្រូទីពេទ្យយើងឥឡូវអ្នកជំងឺចេញចូលច្រើនណាស់មែនទេហ្នឹងហើយចាំមកថាផឹកល្ងាចយប់ប្រចាំការរហូតដើម្បីសុខភាពបងប្អូនជាពលរដ្ឋគាត់មកគាត់ពឹងយើងមិនចង់ចាហើយមានមួយចំនួនតូចទេខ្លះមកសម្ដីបើនេះហ่าມັນល្អដាក់ពេទ្យធម្មតាទេអូនណាគាត់ឈឺគាត់អីចឹងយើងចាក់មិនតន់អីមិនតន់ចឹងគាត់ឆាវឆាវអារម្មណ៍អ្នកជំងឺចឹងយើងសិក្សាឲ្យដឹងចឹងទៅមានអ្នកចិត្តមកស្រួលអគុណអ្នកខ្លះមកឆាវឆាវតមាត់តមួយជេក៏មានអីក៏មានគ្រប់ទាំងអស់ជីវិតពេទ្យហ៎តែយើងធ្វើពេទ្យយើងបម្រើប្រជាជនទៅបងណែថ្ងៃយើងស្ម័គ្រចិត្តបម្រើបាទលោកដុកទ័រអូមកញៀបសួរលោកគ្រូចាញៀបសួរលោកគ្រូបាទលោកគ្រូផ្លិករូតខោលោកគ្រូមកពីណាផ្លិករូតខោមកយ៉ាងអ្នកជំងឺឲ្យមើលថែហ្នឹងមកចេះអត់អីលោកគ្រូជាទៅផ្ទះមួយចំនួននេះមួយចំនួនទៀតខ្ញុំឲ្យគាត់សម្រាប់ព្យាបាលបន្តអត់តាន់ចាស់ចឹងគ្រូគាត់បានធូរភីមឯងមានគេប្រាប់លោកគ្រូមានពេលក្រាបខ្ញុំណាខ្ញុំហ្នឹងយើងនិយាយសម្ដីអាក្រក់អីដាក់បងប្អូនអ្នកជំងឺយើងកុំប្រាប់ពាក្យសម្ដីអាក្រក់ដាក់គាត់គាត់មករយើងយើងនិយាយមួយគាត់ទៅផ្អែមល្ហែមទៅចប់បាទខ្ញុំនិយាយឡើងសម្ដីអាក្រក់ដាក់គាត់ខូចតែយើងមួយវាប៉ះពាល់ដល់ប៊ូមល្អនេះខ្ញុំល្អនេះខ្ញុំជាប្រធានពេទ្យនេះអ្នកជំងឺខ្លះនិយាយអត់ស្ដាប់ហ្នឹងអត់ទេយើងចំណាស់គាត់ខឹងគាត់ចង់ឲ្យបងប្អូនគាត់ឆាប់ជាចឹងគាត់ភ័យអញ្ចឹងយើងផ្អែមដាក់គាត់យើងកុំខ្លាំងកុំជេរគាត់ស្ដីគាត់អាក្រក់ដាក់គាត់ចាំខ្ញុំឈប់ហើយខ្ញុំកែគាត់ក្ដៅយើងទៅជាចាខ្ញុំមិនដាច់បាទលពូចេះបាទចាចំណុចនេះលោកគ្រូអូបាទអូប៊ូមប៊ូមលើកកៅអីនោះមកនេះបាទលោកគ្រូបាទអូកាត់អីដែរហ្នឹងនេះគុយឈប់គុយខាងនេះពូមកខាងនេះគុយក្រោយអូនខិតមកក្រោយអូនទីមកក្រោយមកជិះគុយមកក្រោយបាទគុយចាំងស្រួលបាទធ្វើមកឯតែគាត់ស្រួលបាទចាហើយឈឺអីដែរបងឲ្យលោកគ្រូប៉និតលោកគាត់មកឈឺជើងនេះឈឺជើងហ៎ជើងដើរមុតដៃគោលអូមុតដៃគោលបាទមកទឹកមុតហ្នឹងដល់ស្បែកជើងដាក់លើហ្នឹងហ្មងទៅលោកវាមុតមកដេកគោលជើងហ៎ឥឡូវវាឈឺជើងហ្នឹងហ៎បាទប៊ូមមកនេះមកអង្គុយនេះប៊ូមមកអង្គុយនេះមកបាទអើយឥឡូវវាឈឺជើងហ្នឹងវាមុតតែជើងហ្នឹងមែនទេបាទប្រកបមកស៊ីប្រកបមកស៊ីមកពីកុំកុំអប្រសេបើតោះមកគេមកស៊ីមកអូខេណាសង់មកគាត់តើឥឡូវជីហើយអាជើងហ្នឹងជីហើយហ៎វាដល់ពីជើងឡើងមកហើមស្គៀមនេះវិញអាស្គៀមវាឈឺស្គៀមវិញឈឺស្គៀមអានេះជីហើយហ្នឹងលុបនេះបើមើលស្គៀមហ្នឹងអូប្រសិទ្ធតែប្រពីក្របហើយប្រមស៊ីមលកមកប្រមក្របអូឈឺស្គៀមនឹងខ្លាំងហ្មងអូនេះឈឺស្គៀមនឹងដាក់ខ្ញុំនេះគាត់ណាអូនដកឲ្យតាហ៎ដកឲ្យតាអត់ឃើញទេដកឲ្យបាទហើមិនបោសក្លៀងអានេះដកឲ្យលុបពូប្រួយដើរឈឺអញ្ចឹងបោសក្លៀងឥឡូវវាមិនឈឺក្លៀងនឹងវាហើមក្លៀងហ៎វាចេះតែវល់មុខវល់មុខបាទវល់មុខបោកក្លៀកឲ្យវល់មុខលោកគ្រូបោកក្លៀកវល់មុខតែប្រសិទ្ធតែវល់មុខហ្នឹងមិនខ្ញុំវល់មុខឈឺក្លៀកហ្នឹងទេណាឈឺខ្ញុំពុលឡានអូតែអូនឯងឈឺអីប្រកាសថាមកនិយាយភាសាមកអញកង់ទូកឲ្យគាត់លុប3ដង4ដងនេះព្រឹកមិញហ្នឹងផឹកត្រាស្វឹងពូអើយឲ្យជាវល់មុខវិញស្វឹងស្រាពីព្រឹកមកអូបើនិយាយច្បាស់ចឹងមកនេះបាច់ប្រាំង3ទេកោសខ្យល់ដាកោសខ្យល់តែកោសខ្យល់កូនបាទតែកោសខ្យល់អត់កោសហ្នឹងទេចុះអត់កោសទេគាត់ឈឺអីផងឯងស្វឹងតិចតិចហើយមករកពេទ្យព្រឹកឲ្យថ្នាំគាត់យកទៅហូបទៅថ្នាំត្រជាក់នេះថ្នាំប្រហែលចាថ្នាំប្រហែល
ឆ្នាំប្រហែលម៉េចនេះឆ្នាំអស់ម៉ានឆ្នាំអស់លោកគ្រូម៉ានលោកគ្រូតែឥឡូវចេះឲ្យបងឯងទៅណាឲ្យលេងទៅជ្រុលឲ្យឆ្នាំឲ្យលុយមកមកទិញស្រាផឹកថែមអូយពូនេះតើបើប៉ែតមកជួយគេដែរតើជួយឲ្យចប់ចុងចុះដែរប៉ែតតើចាំខ្ញុំឲ្យដល់ខាងក្រោយមកលោកគ្រូក្នុងហ្នឹងអត់មានឆ្នាំទេខ្ញុំឲ្យដល់ក្រោយនេះចូលឡើងច្រឡាំងមកសុំលុយសោះជំងឺដើរទៅឈឺហ្មងទៅចឹងបានថាមួយទៀតខ្ញុំចង់ប្រាប់ទៅអូនមិនប៊ូមៃដែរណាបាទគ្រូយើងធ្វើអីកុំឲ្យក្បត់វិជាជីវៈចង់និយាយថាយើងដឹងថាឆ្នាំនេះជំងឺនេះអស់តែប៉ុណ្ណេះទេបាទគ្រូបាទឆ្នាំអស់តែ2គ្រាប់ទេបើយើងជាអថាថា4 10 20គ្រាប់ចង់បានលុយអ្នកជំងឺក៏វាមិនកើតដែរវាប៉ះពាល់ដល់ពេទ្យគេល្អយល់ទេទៅហើយគ្រូចឹងយើងឃើញឈឺប៉ុណ្ណាថាប៉ុណ្ណឹងណាអស់ឆ្នាំប៉ុណ្ណាគិតប៉ុណ្ណឹងកុំឃើញគ្នាតើច្រកគ្នា100យើងហើយយើងកាប់គ្នាក៏មិនកើតដែរហើយគ្រូគ្នាមកទៅយើងជួយផងគ្រូប៉ែរើយជួយផងមកចាជួយផងអូយជួយជួយផងអោអោអោគាត់សំដាក់គាត់សំដាក់លោកគ្រូប៉ែរើយខ្ញុំជួយខ្ញុំឡានត្រកកាលទៅពុកជួយស្ដាប់ខ្លួនសិនណាឥឡូវសុំស្រួលគាត់ថៃមួយគាត់ថៃក៏ដែរគាត់អត់មានអីទេគាត់ឡានបុកទេជួយជិះនេះជិះសិនបាទអូសុំឡានបុកតែ4 5តន្លប់ទេលោកគ្រូជួយនេះលោកគ្រូជួយមើលគាត់ណាស់នេះអលឿនឡើងមកជួយមើលគាត់លឿនខ្ញុំមកតែលោកគ្រូធំមើលបាទមើលទៅគាត់ចង់និយាយថាមិនមើលខ្ញុំទេមើលអោខ្ញុំទៅស្ដាប់ខ្ញុំសិនអោប្រុសប្រហែលជាហួសពេលហើយអូនហីហួសពេលខ្ញុំមិនមើលបងមើលសិនទៅអត់ទេគាត់អត់មានជីបចោគាត់អស់អលេងតែគាត់ខ្សោយមែនតើហើយមិនគាត់ខ្សោយមែនតើឥឡូវជួយចាក់ឆ្នាំមកជួយចាក់មកចាក់ខ្ញុំសុំគាត់លោកគ្រូធំក៏ចង់និយាយថាចែកជំងឺគាត់ហ្នឹងគឺថាគាត់ដូចធ្ងន់ធ្ងរនេះ100អីសង្ឃឹមតែមួយទេមួយទេណាអូនណាអត់មានខឹមតែមួយទេអោខ្ញុំគាត់ឡានបុកទៅបងតាមកមកជុលក៏បានឲ្យទៅជួយចាក់តិចមកអូយប៉ែឈោពងៃពងៃលោកអើយជួយចាក់មកលោកតាមកមកជុលអូយអូខ្ញុំងាប់ឡើងហើយជួយចាក់ទៅអូយគ្រូតាមកមកជុលមកមកជុលក៏បានឲ្យទៅជាឲ្យទៅគ្រូរំសំគ្រូរំសំណាស់បាទឥឡូវចាក់មកគ្រូណាចាក់ចាក់ទៅចាក់ទៅលោកអើយចាក់ទៅអូយជួយចាក់ជុលក៏ផងអូបងឯងបងអោបងលំបែបធូរឯងគ្រូបែបធូរឯងមកចុះហឺគ្រូដកឆ្កាមន់គ្រូអោបងអោបងតិចអោបែបមិនមើលបែបអត់ជួយមើលបែបអើយបែបងើយលោកអើយគាត់អុកសិនរលមកអោអុកសិនអោអុកសិនអោអើកូនចាំមកជុលទៀតណាលោកគ្រូអាចារ្យយកបខំបានតែនាងគាត់អស់ដល់ចំណុចត្រង់ហើយបងខ្ញុំប្រាប់បងឯងហើយគាត់ផត់ហើយគាត់ផត់ហើយអូនគាត់អោបាទខ្ញុំមើលពួកខ្ញុំលោកចេះមើលពេទ្យបែបណាខ្ញុំគាត់ស្លាប់ហើយបងអើយឲ្យគាត់មើលគាត់ដល់អ្នកការចុងក្រោយហ្នឹងគាត់គាត់ថ្នាក់ប៉ះពាល់ក្បាលខ្លាំងអូនឥឡូវគាត់អត់អាចបន្តជីវិតបានទេមកពីបែបហ្នឹងអោខ្ញុំមកផ្ទះនៅដកដង្ហើមរួចឥឡូវមកចាក់ថាមកជុលអោខ្ញុំងាប់ភ្លាមអត់ទេឡានបកឡានបកអត់ស្លាប់ទេណាមកស្លាប់មកជុលហ្នឹងបងចែកខ្ញុំមិញយកចាក់ថ្នាំមកបាត់ការឈឺចាប់ទេតែប៉ិនគាត់គាត់ប៉ះលៀនគាត់ឡើងប៉ល់អស់ហ្នឹងឡើងប៉ល់ក្បាលអស់ហ្នឹងបាទអត់មានទេពេលឯងសងខ្ញុំចាក់មកជុលស្លាប់ហ្នឹងមិញអោខ្ញុំឡានបកមកផ្ទះដង្ហើមនៅទឹកទឹករហូតហ្នឹងហ្នឹងហើយដង្ហើមនៅប្រផុតតែពេតតិចក៏គង់ស្លាប់ដែរបងជុលកាត់ប៉ិនហ្នឹងឲ្យខ្ញុំនៅមកពេលខ្ញុំមើលជិះចោលគាត់មានទេបើលោកឯងអត់ទួលខុសត្រូវខ្ញុំថតប៉ណ្ដឹងបងយាយនេះសិនបងបងអត់មានទេបងអាចធ្វើចាំខួរហេតុពេកទេមែនតើកុំខ្លាចបើយើងអត់ខកកុំខ្លាច
សូមមកខ្ញុំមកចោលគ្នាប្រហែល Facebook ឲ្យអោពេញពេកមកអោពេកហ្នឹងហ្មងគាត់មិនយល់ហ្នឹងបងប្អូនទាំងអស់គ្នាបាទពួកខ្ញុំមកមានអីរឿងធំដងមិនបានឡានមកទេហ្នឹងប៉ុន្តែយកមកចាក់ថ្នាំតាមមកចូលគាត់ពេកពេកពេកស្អីនេះនេះនេះមើលមកពេកមើលមកច្បាស់ដាក់ទាំងហោប៉ុណ្ណឹងចាក់ថ្នាំអោខ្ញុំមកជុលស្លាប់ភ្លាមម្ដងមកដល់អោខ្ញុំដល់ទាំងហោរួចខ្ញុំពោមករួចលោកហើយគាត់ចាក់ភ្លុចដាច់ចលប៉ាត់នេះពេលនេះអ្នកចាក់នេះបងប្អូនឲ្យជួយមើលទៅអត់ទេខ្ញុំប្រាប់ហើយថាគាត់ជំងឺគាត់គឺអស់តាំងពីមុនខ្ញុំយកចូលពេលនេះឃាតករទាំងអស់បងប្អូនទាំងអស់គ្នាឃាតករមកស្រោះបងប្អូនមើលហើយមើលពេលហ្នឹងហើយកុំយកអ្នកជំងឺមកពេលហ្នឹងបញ្ញាហ្នឹងអត់មានទទួលខុសត្រូវគ្មានទទួលបាទបងឥឡូវយកគាត់ទៅធ្វើបន់ធ្វើទៀនទៅបងនេះខ្ញុំដាក់យកធ្វើបន់ឲ្យខ្ញុំមិនទុកចោលហ្នឹងបងឯងលីទៅម្ដងលីលែងរួយបងឯងលីទៀតទៅអោអើយអើវ៉ៃបែរដល់បីអ្នកមើលឲ្យខ្ញុំម្នាក់មិនជាតែយកវិញខ្ញុំប្រាប់ហើយថាគាត់ផុតតាំងមកចូលមកហ្នឹងគឺថាគាត់ផ្សំមិនទៅបងផុតតាំងវិលានបុកបាត់ហើយមិនមកត្រូវមកចូលហ្នឹងតែយើងវិញអោទៅផ្ទះយើងវិញមិនដឹងជាយកឆ្នាំអីមកចាយឲ្យគេងប់អើយលោកគ្រូខ្ញុំចាក់គាត់ចេះតែខឹងយើងត្រូវយកអារម្មណ៍ថាតើពេទ្យណាចង់ឲ្យអ្នកជំងឺស្លាប់នឹងពេទ្យដែលខ្លួនឯងបើកនោះបាទបាទបាទខ្លួនឯងបើករកស៊ីពេទ្យមិនចង់ឲ្យអ្នកជំងឺស្លាប់នឹងឲ្យមានបញ្ហាឲ្យបាត់បង់ចង់ឲ្យមានស្នាដៃចង់ឲ្យព្យាបាលជាថាប៉ុន្តែថ្មីបើគាត់ដង្ហើមគាត់ដល់ចុងក្រោយហើយបានមកដល់កន្លែងយើងយើងជួយបានទេបាទអញ្ចឹងពេលខ្លះឲ្យបើគាត់កន្លែងណាគាត់ជំងឺធ្ងន់គឺយើងមិនបាច់ឲ្យគាត់នេះទៅយើងបញ្ជូនទៅលើទៀតទៅយល់ទេពិបាកមែនបងអញ្ចឹងថ្ងៃក្រោយមកបាត់ធូនបញ្ជូនហ្មងគាត់ថាយើងចាក់សម្លាប់យើងមិនណាចង់តែធ្វើអញ្ចឹងជួយមកគាត់អូយអូយជួយមកទៅជួយគាត់ជួយគាត់អូយសម្រួលអារម្មណ៍ពុកជួយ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 មកអាក្បិតជួយមកជួយមកអូយដល់ដល់ទៅដល់ទៅដល់ទៅជួយដាក់ទៅផងអូយលឺមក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 អូយអូយអើយគ្រូឲ្យជួយផងគ្រូមកយល់គ្រូអាចចាក់ណាំឬក៏មកអើយអឺឆែអឺជំងឺគាត់ធ្ងន់ណាស់ណាឡោមឥឡូវឡោមជួយទៅភ្នំពេញតែម្ដងធ្ងន់ជួយភ្លាមទៅធ្ងន់ជួយព្រៃកន្លែងខ្ញុំវាអត់មានឧបករណ៍គ្រប់គ្រាន់សម្រាប់ស៊ីបាគាត់គាត់ឈឺធ្ងន់ណាស់ឡោមហ្នឹងណាសូមអធិស្ឋានអញ្ចឹងសូមអធិស្ឋានបាទយើងតែត້ອງឡើងទៅពេញមកទៅគឺមានឧបករណ៍គ្រប់គ្រាន់សម្រាប់ស៊ីបាអូយកន្លែងខ្ញុំនេះវាអត់មានឧបករណ៍គ្រប់គ្រាន់ណាស់ពូណាបាទយើងអត់មានទេអត់ឧបករណ៍គ្រប់គ្រាន់សម្រាប់ស៊ីបាគាត់ពួកជំងឺគាត់នេះធ្ងន់ខ្លាំងណាស់អូយម៉ែខ្ញុំឈឺយកមកប៉ិលប៉ិតឲ្យតែណាទៀតដោយសារកន្លែងខ្ញុំអត់មានឧបករណ៍គ្រប់គ្រាន់គាត់ឈឺធ្ងន់ណាស់ខ្ញុំមិនទិញមកវាហួសកម្រិតពីកន្លែងខ្ញុំព្យាបាលគ្រូជួយជួយផងទៅគ្រូវាហួសសមត្ថភាពខ្ញុំព្យាបាលដោយសារគាត់ឈឺធ្ងន់ណាស់ជូនទៅទីពេទ្យតទៅពេលគាត់អាចមានសង្ឃឹមអង្កាមមិនទាន់ឈឺគាត់ធ្ងន់ហើយគ្រូគាត់ប៉ឹងរហូតនឹងគ្រូប៉ឹងរហូតនឹងមិនយឺគ្រូទេយឺជំងឺជំងឺអាឡាបងឯងកុំឲ្យហូបពេទ្យកុំឲ្យហូបពេទ្យបងយកទៅទីពេទ្យអូយពេទ្យឯងជួយតិចទៅខ្ញុំជួយបានទេវាអត់មានឧបករណ៍គ្រប់គ្រាន់ទេគ្រូពណ៌ដល់ជីវិតទៅណាគ្រូថ្នាក់ណាបងអូយធ្វើពេទ្យហៀអ្នកជំងឺអត់ទេអត់ទេពូថាគាត់កន្លែងខ្ញុំណាមានឧបករណ៍ទំនើបទំនើបដូចមន្ទីរពេទ្យធំធំហ្នឹងចូលទៅជួយដល់ហ្នឹងគេមើលយើងទេហើយយើងក្រខំខោអើមកអើអើអើយមែនទេអូនមែនកុំនិយាយភាសានឹងអូនដោយសារបងប្រាប់ហើយថាគាត់ជួយទៅខ្លាំងមើលអញ្ចឹងអត់ទេកុំឲ្យជឿពេទ្យពូបងអត់មានសមត្ថភាពចាំមកជួយដាក់ស្រោមកកប្លោកអីទៅវាឧបករណ៍គ្រប់គ្រាន់មានឧបករណ៍គ្រប់គ្រាន់ស្បាបាលគាត់ជឿធ្ងន់ណាអូនណាឥឡូវបញ្ជូនទៅតពេទ្យលឿនគាត់មិនសង្ឃឹមខំខំទៅរកអាចអីទេអូនជេអូនជេចាំម៉ែជួយអីមិនទៅអូយកូនអីមិនទៅអ្នកជំងឺភ័យខ្លាចធ្លាក់ណាអ៊ំចូលតាមឡើងចាំនឹងមិនទៅអូយទៅតាមណាទៅក្រោយពូទៅក្រោយចាំមកឲ្យលីលើលីលើចឹងមក
លៀនឡាងអាចទៅដល់ពេទ្យពេទ្យអាចទៅមើលចាប់ដល់ភូមិដល់ពេទ្យអញឃើញឈឺមកមិនជួយមែនពេទ្យអត់ក្រុមសិលធម៌អត់ទេពេទ្យអត់ជួយសង្គមមនុស្សមិនមែនទេល្អមអើយលោកគ្រូគិតអត់មកខ្ញុំចង់និយាយថាចែកន្លែងយើងនេះវាអត់មានឧបករណ៍គាត់ឈឺធ្ងន់ណាត្រូវការឧបករណ៍ទំនើបទំនើបដល់ភ្នំពេញទៅយើងតតពេលវេលាគាត់អាចមានសង្ឃឹមរស់បាទវាចឹងឯងលោកគ្រូបើគេអត់ជល់ឡើយលោកគ្រូគេមកជេរបាទទោះស្ដីសិតឲ្យយើងនឹងមេឃាតកសិតយើងនេះសម្រាប់មកចឹងខ្ញុំអស់កម្លាំងចិត្តនឹងចង់ធ្វើប៉ែតអលីងមកនេះនិយាយត្រង់មកតែបងឥឡូវដល់ម៉ោងសម្រាប់បងឲ្យសម្រាប់ចុះអត់ទេលោកគ្រូមិនមកចង់លាលោកគ្រូឈប់ហ្មងអត់ទេបងម៉ែងអត់អីបងទម្រលចិត្តទៅបាក់ចិត្តពេកមកគេស្ដីបន្ទោសរហូតបងបងអត់អីបងបងអត់អីទៅចុះអូនអូនឯងសម្រួលអារម្មណ៍ចឹងទៅគិតថាធ្វើម៉េចទេគាត់ធ្វើធាត់អ្នកជំងឺគាត់តែមានចិត្តខឹងយើងហើយដោយសារគាត់ពិបាកចិត្តទៅរឿងបងប្អូនគាត់ដែលគាត់ឈឺធ្ងន់គាត់ស្លាប់ចឹងយើងមានអាត្រមតែទួនទីយើងគឺព្យាបាលអ្នកគឺយើងមានព្យាបាលទៅគាត់ចង់ប្រាប់ថាពេទ្យណាមិនចង់ឲ្យព្យាបាលកន្លែងយើងឲ្យជាមានស្នាដៃមានមុខមាត់ពេទ្យណាទៅចាក់សម្លាប់ពេទ្យឯងបើកខ្លួនឯងកន្លែងខ្លួនឯងសុកចិត្តឲ្យងាប់កន្លែងខ្លួនឯងគេរស់រឿងគ្មានពេទ្យណាចង់ចឹងទេហ្នឹងហើយលោកគ្រូគាត់ថាធ្វើម៉េចបើចឹងទៅឲ្យយើងចាំទៅខុសស្ដានចិត្តពេទ្យណាគាត់ចង់ជួយអ្នកជំងឺគ្រប់គ្នាហ្នឹងបងនឹងថាគេមានបញ្ហាឲ្យខ្ញុំទៅតាមមើលប៊ូមសិនណាចាប្រហែលជាទៅទ្រលចិត្តគាត់នេះគាត់ពិបាកចិត្តគាត់ចឹងទៅនៅចាំក្នុងមន្ទីរពេទ្យហ្នឹងលោកគ្រូណាហ្នឹងហើយកូននេះដល់នៅផ្ទះអត់ទេជួយធ្វើអីឯងហ្មងកូនហ្នឹងអឺជួយធ្វើម៉ែឯងទៅអីទៅបពុកមកជួយធ្វើអីធ្វើការងារណាកូនអូម៉ែស្អីម៉ែស្អីម៉ែម៉ែម៉ែហើយឡមិនកូននេះនេះនេះឈរស្ងៀមឈរស្ងៀមឈរអង្គុយកូនខ្ចីម៉ែឯងធ្វើអ្នកជំងឺផ្លែតអីនៅស្អាតណាកូនអត់មានចង់ឈឺទេអូចាំធ្វើប៉ែណាអូអញ្ចឹងហ៎ចាំម៉ែអាកូនហ៎ឯងគួរតែឆ្លោះស្អីចាំហើយមកឆ្លោះនឹងឯងហើយល្មិចហើយអ្នកខ្ចីម៉ែមិនញ៉ាឈប់ឈប់នៅឈាមនៅឈាមមកស្ទងឈូសអញនឹងលោតស្អីហ៎នៅឲ្យឈាមឆ្ងាញ់ស្ទងមកកូនស្ទងគូនមកឯងលេងគូនមានជីបចរណាហើយស្អីស្អីឈាមឈប់ឈប់មានស្អីឈាមហើយថាបងខ្ញុំសុំខ្ញុំសុំញ៉ាំម៉ែធ្វើអ្នកជំងឺផ្លែណាមកមកមកបងនៅឲ្យឈាមនឹងចង់កាត់រអើវាម៉ែងប់ឈរងប់ឈរមកគួយមកគួយមកកូនម៉ែម៉ែខ្ញុំចង់និយាយចេះឲ្យមានអូនគេធ្វើសិនធ្វើស្អីគេកូនឯងចេះស្ទងកូនណាកូនចេះស្ទងអូហ៎អូស្អីគេអូអូអាយកូនស្អីគេណាអូម៉ែមកចាប់កូនម៉ែវិញស្អីគេអីគេណាអីគេម៉ែកូនវាភ្លើអត់ស្គាល់គូតឈប់ឈប់ឈប់ចាប់បើម៉ែឯងខ្ញុំធម្មតាខ្ញុំចង់ចង់ខ្ញុំចង់រៀនស្ទងហ៎ចង់ចង់ដឹងចង់ដឹងថាជីបចរឬក៏សរសៃឈាមនៅម្ដងណាខ្ញុំចង់ធ្វើប៉ែតដែរហ្នឹងអញ្ចឹងកូនឯងរៀនស្ទងតាមបបាស្លឹកឈើមកជួឆ្ងាយពីគល់អើទៅឯងកូនប៉ែតអញ្ចឹងកូនក៏ប៉ែតដែរកូនឯងរៀនធ្វើប៉ែតឲ្យជំនាញអញ្ចឹងទៅដល់ពេលហើយជួយមើលពុកម៉ែបងប្អូនយើងស្ទងមកកូនស្ទងស្ទងអ่ะទុំស្រូបដាក់ណាលោតមើលតាបាស់ហ៎ហ៎អូនអើយអកូនបងមកវិញអើញ៉ាំបាយនៅនៅចាំបងឯងនាំទៅធ្វើអីណាមកគ្នារៀនប៉ែតកូនកូនកូនយើងរៀនប៉ែតតាមបងឯងខ្ញុំចង់រៀនប៉ែតប៉ាអូយរៀនប៉ែតអីកូនតែម៉ូតូរត់ដុបទៅអីមិនបាន
ថាពុកវាឯងនិយាយចឹងមុខស្ងោតមិញអាហ្នឹងហងឯងខ្ញុំមកឯងអស់កម្លាំងជាមួយអាការងារវិជ្ជាជីវៈពេទ្យហ្នឹងហ្មងមិនបានអស់កម្លាំងឯងមើលគេគេជេរគេស្ដីសក់យើងឬឃាតកចាក់សម្លាប់គេស្អីអីហើយធម្មតាពេទ្យចង់តែចាក់ឲ្យបងប្អូនប្រជាពលរដ្ឋជាទេអូយបងឯងខ្លះជេរមានតែខ្លះថាចឹងខ្ញុំអស់កម្លាំងឲ្យកូនចង់រៀនពេទ្យខ្ញុំមកចង់ឲ្យរៀននេះបងឯងនិយាយចឹងខុសហើយធម្មតាយើងពេទ្យមានខុសមានត្រូវណាឯងលឺខ្វះតិចតួចឯងក៏ប្រកាន់អូអ្នកសួរទៅអុយមកចាសំជិនបងបាក់ចិត្តចេះអូអ្នកអើយចាចឹងមកសម្រួលបងម៉ៃថាកំខឹងកំសបាអីយើងធ្មេចយុវជីវៈយើងជាពេទ្យធម្មតាទេណាយើងធ្វើថាព្យាយាមបន្តទៀតទៅបងកំបាក់ចិត្តអីក៏មានបងប្អូនខ្លះក៏គាត់សរសើរយើងដែរគាត់រត់100យើងជួយទៅបានជាទៅក៏យើងបានបនដែរហើយកូននោះចង់រៀនខាងពេទ្យដែរបញ្ហាស្អីក៏ដោយវាមានតែបញ្ហាបន្តិចតួចយើងមានតែយើងទ្រាំទៅហើយកូនបើកូនស្រឡាញ់ខាងវាស្អីពេទ្យហ្នឹងរៀនទៅបើមួយគាត់ថាធ្វើពេទ្យគេស្អប់អត់មានណារៀនពេទ្យទេបងប្អូននឹងឈឺទៅរកអ្នកណាមែនទេមិនតែឯងមែនលោកគ្រូមាញ់ខ្ញុំគិតមកចោលគិតថាចង់ឈប់ទៅមកខ្ញុំអីខំរៀនបានប៉ុណ្ណេះហើយតម្រូវបានប៉ុណ្ណេះណាប៊ូមបាទយ៉ាងណាគាត់គាត់ថាយើងធ្វើបន់ទៅយើងជួយទៅគេមានជីវិតមានអីយ៉ាងទៅបានជាទេយើងបានបន់ដែរបាទបន់ណាឯងណាហើយបងប្រាប់អ្នកយើងគិតតែចឹងហើយមិនបានមានប៉ែតមកពីណាបងយើងគាត់ទៅរយណាលើលោកគ្រូនិយាយចឹងខ្ញុំភ្លឺភ្នែកវាមិនល្អទាំងអស់ដែរមានប៉ែតខ្លះល្អទៅប៉ែតខ្លះតិចតួចទៅក៏គាត់មានការខុសឆ្គងអីចឹងដែរណាជាគ្នាទៅវិញទៅមកចឹងណាយើងល្អល្អយើងខំធ្វើល្អបន្តទៀតទៅណាបាទគ្រូបាទអរគុណចឹងគាត់មកកំតសួរឡើងវិញបាទគ្រូបាទគុណចា